ណាសូមក្រាបថ្វាយបង្គំចំពោះព្រះរតនត្រ័យមានព្រះពុទ្ធណាបធัวនិងព្រះសង្ឃដែលជារតនៈដ៏ឧត្តមនិងខ្ពស់ខ្ពស់នឹងសូមក្រាបថ្វាយបង្គំចំពោះព្រះធរណធិរៈនិងគ្រប់ព្រះអង្គទាំងអស់ហើយសូមចម្រើនពរដល់ពុទ្ធបរិស័ទនិងប្រុសស្រីនៅក្នុងខ្សែអត្ថនេះគឺជាខ្សែអត្ថបុណ្យរបស់យើងនិយាយតទៅទៅនៅបេតវិស័យឬក៏ប្រេត63ជានៅក្នុងខ្សែអត្ថ62យើងបាននិយាយប្រែត12ពួកតែនៅក្នុងថ្ងៃនេះយើងទៅនិយាយតកតងទៅនឹងពួកប្រែតដែរប៉ុន្តែនិយាយតកតងទៅនឹងពួកប្រែតទាំង21ក្រុម21ពួកណា21ពួកចឹងគឺញាតិញោមដោយថាច្រើននេះយើងដាក់ត្រុសត្រុសឲ្យវាលឿនចឹងទៅញាតិញោមណាពុទ្ធបរិស័ទណាប្រុសស្រីណាចឹងគឺប្រែតដោយសារសេរីកាមេរ៉ាតិចចឹងគឺប្រែតណាប្រែតទី1គឺគេហៅថាអតិសង្ឃកាលីកាលីកៈប៉ារ៉េត8បេតៈប៉ារ៉េតដែលមានគ្រោងឆ្អឹងជាប់គ្នាជាកំណាត់កំណាត់ណាកំណាត់ណាហើយបបកម្មរបស់បុគ្គលនោះកាលពីជាតិមុននឹងគឺជាណពិឃាតគោណាជាណពិឃាតគោគឺណដែលបន្លាស់សាច់គោហ្នឹងញោមណាបន្លាស់សាច់គោជាកង់ជាកង់មានកន្លែងខ្លះគេប្រាប់ថាការធ្វើបាបនឹងរហូតដល់ដោយសារបុគ្គលនឹងបើវាសាច់គោងាប់ខ្លាចវាពិបាកណាស្អុយអីចឹងទៅអញ្ចឹងគឺគេអត់សម្លាប់ទេអញ្ចឹងគេនិយាយថាគេឃ្លានតាណាគេវាសតាហ្នឹងគេទិញតាណាគេវាសតាហ្នឹងដើម្បីស្រស់រហូតណាអញ្ចឹងបុគ្គលបាបនឹងគឺកើតជាប្រែតធ្លាក់នរកចាញ់ពីមរកហ្នឹងក៏កើតជាប្រែតហៅថាអតិសង្ខាលិកៈបេតៈណាទី2គឺតកតងទៅនឹងប្រែតដែរគឺមង្សៈពេសិមង្សៈពេសិកៈបេតៈប្រែតហ្នឹងគឺមានសាច់ជាបន្ទះបន្ទះណាប៉ុន្តែគ្មានឆ្អឹងទេណានិយាយអត់មានឆ្អឹងទេហើយសត្វនោះកាលពីដើមហ្នឹងគឺជាអ្នកពិឃាតគោដែរធ្វើសាច់គោឲ្យជាបន្ទះបន្ទះហាលញាតឲ្យក្រៀមហើយចិញ្ចឹមជីវិតនឹងគឺការបន្លះសាច់គោនឹងអានឹងគឺតកតងទៅនឹងពួកអត្តឃាតសត្វណាចំណែកឯប្រែទី2ប្រែទី3នោះគឺមង្សៈបិណ្ឌបេតៈមង្សៈបិណ្ឌបេតៈប្រែនេះគឺប្រែដែលមានសាច់ជាដុំជាដុំណាសត្វនោះកាលពីដើមជាព្រានសត្វណាព្រានសត្វស្លាប់ការចាប់សត្វបានហើយក៏ដករោមស្លាប់និងស្បែកចាញ់ឲ្យត្រឹមតែជាដុំសាច់ហើយចិញ្ចឹមជីវិតណាចឹងបានន័យថាដកស្លាប់រោមកាច់ស្លាប់អីទៅហើយទុករោស៊ីរបៀបនឹងដើម្បីចិញ្ចឹមជីវិតណាចិញ្ចឹមជីវិតនឹងគឺប្រែតទី3ណាចំណែកឯប្រែតទី4គឺតកតងទៅនឹងនិច្ឆៈវិ
ុរិសៈបេតៈគឺប្រែតមានរាងកាយដូចជាមនុស្សប្រុសគ្មានស្បែកបុគ្គលរបៀបនេះកាលពីជាតិមុនសត្វរបៀបនេះកាលពីជាតិមុនហ្នឹងគឺពីដើមហ្នឹងគឺជាអ្នកសម្លាប់សត្វជាមណាសត្វជាមហើយយកស្បែកឲ្យនឹងដើម្បីចិញ្ចឹមជីវិតហ្នឹងគឺស្លាប់ទៅគឺកើតប្រែតហ្នឹងឯងអស់ពីឋាននរកមកកើតប្រែតហ្នឹងឯងចំណែកឯប្រែតទី5ហ្នឹងគឺអសិណាអសិលោមៈបេតៈប្រែតមានរោមជាដាវសត្វនោះកាលពីដើមគឺជាអ្នកពិឃាតជ្រូកគឺជាអ្នកសម្លាប់ជ្រូកសម្លាប់ជ្រូកដោយការប្រើដាវចាក់ជាដើមអញ្ចឹងគឺកើតមកជាតិនេះកើតជាប្រែតនេះគេហៅថាប្រែតដែលមានរោមជាដាវហ្នឹងរោមជាដាវចំណែកឯប្រែតទី6ណាយើងប្រែតទី6គឺសន្តិលោលោមៈបេតៈប្រែតនេះមានរោមដូចជាលំពេងញាតិញោមមានរោមដូចជាលំពេងអញ្ចឹងគឺប្រែតនេះកាលវិជាតិមុនហ្នឹងគឺពីដើមហ្នឹងគឺជាអ្នកដែលជាព្រានមរឹកណាកាត់ប្រើលំពេងចាក់មរឹកចាក់មរឹកដែលមកតាមការបញ្ឆោតរបស់គាត់នៅកាត់បានន័យថាកាត់បញ្ឆោតហើយកាត់ចាក់មរឹកហ្នឹងបកគលហ្នឹងស្លាក់ទៅនរកចាញ់ពីនរកមកកើតប្រែតហ្នឹងគឺប្រែតដែលមានរោមដូចជាលំពេងហ្នឹងហើយហ្នឹងប្រែតទី6ហើយប្រែតទី7គឺអុសុលោមៈអុសុលោមៈបេតៈនេះគឺជាប្រែតដែលមានរោមជាផ្លែព្រួញញ៉ាំញ៉ាំមានរោមដូចជាផ្លែព្រួញគឺបុគ្គលហ្នឹងគឺការពិជាតិមុនហ្នឹងគឺជាអ្នកបច្ចឃាតសម្រាប់អ្នកទុះដោយការបាញ់ព្រួយញាណុំដឹងហើយថាកន្លែងខ្លះគេសម្លាប់មនុស្សដោយក្រពើស៊ីកន្លែងខ្លះគេសម្លាប់ក្រពើដោយសម្លាប់មនុស្សដោយដាក់ថ្នាំពុលកន្លែងខ្លះគេសម្លាប់មនុស្សដោយថាលេងហើយគេបាញ់ព្រួយគឺបុគ្គលនោះធ្លាក់នរកក្រោយវាធ្លាក់នរកនោះក៏ប្រែតហ្នឹងគឺឈ្មោះថាប្រែតឧសុលោមៈបេតៈហ្នឹងឯងប្រែតមានរោមដូចជាផ្លែព្រួយចឹងញាតិញោមក៏បីបានជឿថាលើលើលោកនេះគឺមានអវ័យអវ័យសັບគ្រប់សន្តានទាំងអស់ចំណែកឯប្រែតទី8នេះគឺសុចិលោមៈបេតៈសុចិលោមៈបេតៈនេះគឺប្រែតមានរោមដូចជាមជុលញាតិញោមរោមដូចជាមជុលសត្វនោះកាលពីជាតិមុនហ្នឹងគឺជានាយសារថីបំបឹកសត្វដោយប្រើចិនលួនចាក់ពេលបង្ហាត់បង្រៀនចឹងបានន័យថាជាអ្នកបង្វឹកគូបង្វឹកសេះបង្វឹកដំរីអញ្ចឹងគឺអញ្ចឹងកាលណាដែលគេបង្វឹកគេយកព្រួញចន្លួញអញ្ចឹងគឺយកទៅចាក់អញ្ចឹងបុគ្គលនឹងស្លាប់ទៅធ្លាក់នរកក្រោយពីធ្លាក់នរកមកកើតទៅជាសូចិលោមៈប្រែតហ្នឹងឯងអញ្ចឹងនៅក្នុងព្រះវិន័យលោកសំដែងអញ្ចឹងទី9ណានេះទី8ទី9គឺទុតិយៈសូចិលោមៈបេតៈប្រែតដែលមានរោមដូចជាមជុលទី2ទី2គឺកាលពីដើមហ្នឹងគឺជាអ្នកនិយាយញុះញង់និយាយចាក់ដោតឲ្យបាននៅសេចក្តីវិនិច្ឆ័យដល់អ្នកដតីអញ្ចឹងគឺប្រែតនឹងស្លាប់ទៅកើតរោមដូចមជុលដែរណាចម្រៀងនឹងសុចិលោមៈប្រែតដែរណាអញ្ចឹងអាទី9និងទី8ហ្នឹងគឺដូចគ្នាហើយចំណែកឯប្រែតទី10គឺគុម្ភៈ
ុំផនដាក់ណាកុំផនដាក់ពេតៈប្រែដែលមានពងធំប៉ុនក្អមណាញាតិញោមជាពុទ្ធបរិស័ទញាតិញោមបានន័យថាពងរបស់ប្រែតនឹងជាប្រុសនោះប៉ុន្តែពងនោះវាធំណាសត្វនោះកាលពីដើមនឹងគឺជាណអាមាតជាណណាជាអាមាតដែលជាណវិនិច្ឆ័យក្តីនៃអ្នកស្រុកដោយអំពើវាចកងទីសំណោកសោកប៉ាន់នៃជាដើមប្រែតដែលមានពងធំប៉ុនក្អមណាក្អមកាលពីជាតិមុនជាណវិនិច្ឆ័យក្តីវិនិច្ឆ័យទុះអីឲ្យអ្នកស្រុកនឹងគឺវិកវិកោងស៊ីសំលោកសោកប៉ាន់កើតទៅកើតប្រែតមានផ្លោកពងនោះធំណាញោមណាហ្នឹងហើយណាអញ្ចឹងយើងសិក្សានៅក្នុងឲ្យបានប្រែត21ពួកនេះយើងសិក្សាឲ្យបាន11ពួកណា11ពួកអញ្ចឹងពួកទី11ប្រែតទី11ហ្នឹងគូធៈកោបៈនិមត្តពេតៈប្រែតដែលលិចចុះនៅក្នុងរណ្ដៅលិមុប្រែតរបៀបនេះកាលពីជាតិមុននឹងគឺជាបរោះដែលប្រព្រឹត្តនៅគេហៅថានៅរបរទីរកម្មគឺប្រព្រឹត្តនៅអសធម្មនិងប្រពន្ធកូនអ្នកដតីណាគឺជាបុគ្គលដែលជាបរោះដែលប្រព្រឹត្តនៅប្រព្រឹត្តនៅអំពើអសធម្មបានន័យថាប្រព្រឹត្តនៅលើកូនប្រពន្ធអ្នកដតីមិនថាកូនគេមិនថាប្រពន្ធគេអីជាដើមបុគ្គលនោះកើតទៅគូធៈគប់កោបនិបតៈនិប្រែតនឹងឯងឬជាអ្នកណាជាអ្នកប្រែតដែលលិចចុះនៅក្នុងរណ្ដៅលាមកណាលាមកអញ្ចឹងនៅក្នុងខ្សែអត់នេះគឺសូមបញ្ចប់តែប៉ុណ្្នឹងហើយពុទ្ធបរិស័ទនៅក្នុងប្រែត21ពួកប៉ុន្តែយើងសិក្សាបានត្រឹមតែ11ពួកហ្នឹងឯងអញ្ចឹងគឺញាតិញោមជាពុទ្ធបរិស័ទ complex តាមដាននៅខ្សែអត់ជាបន្តនិយាយនឹងពួកប្រែត21ពួកជាបន្តនៅក្នុងខ្សែអត់ខាងក្រោយនេះជាងនៅក្នុងវីដេអូនេះគឺសូមបញ្ចប់តែប៉ុណ្ណេះណាសូមក្រាបថ្វាយបង្គំលានិងចម្រើនពរលា